ជួយផងជួយផងអើយជួយផងកុំយកខ្ញុំទៅអីជួយខ្ញុំផងជួយផងហាអាស៊ុយចាប់ប្រមូលផ្លែគុយទៅហាតែប៉ុណ្ណេះស៊ីមួយអាទិត្យក៏មិនអស់ផងអេពួកឯងចង់ធ្វើអីហ្នឹងហឹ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 អីហើយដីនេះមិនក៏រឹងម៉េះវៃអេរឿងឯងកំពុងតែធ្វើអីហ្នឹងអូតាគឺខ្ញុំកំពុងតែកាប់ដីដាំដើមគុយហ្នឹងណាអីដាំដើមគុយអីម៉េចអាហើយឯងបានពូជគុយមកពីណាមកដាំខ្ញុំអត់មានពូជអីទេតាក៏ប៉ុន្តែខ្ញុំផ្សំដើមស្វាយលាយជាមួយនឹងដើមចេកហើយវាប្រកាសជាកើតបានជាដើមគុយជាមិនខានអីគេអាយកស្វាយមកផ្សំជាមួយចេកឲ្យមិនក៏ចេញជាគុយទៅកើតឯងនេះបានក្បួននឹងពីណាមកក្បួននេះគឺខ្ញុំធ្វើតាមជាសពហ្នឹងណាចេះតែសាក់ទៅក្រែងលោកបានផលអើយបើបាច់សាក់ទេវាមិនបានផលឡើយតែបើឯងចង់ស៊ីផ្លែគុយនោះឯងចាំបាច់ពិបាកទៅដាំធ្វើអីអាឯងមិនទៅរកទិញគេស៊ីទៅគេលក់មកកកកណោះអូយខ្ញុំក៏ចង់ទិញដែរក៏ប៉ុន្តែដោយសារតែវាថ្លៃពេកខ្ញុំគ្មានលុយទិញស៊ីទេតាអើរបស់កម្រវាថ្លៃអញ្ចឹងហើយណែបើឯងចង់ស៊ីគុយនោះតាឃើញមានគុយមួយប្រភេទឯងនោះអាចស៊ី free បានណាអាមែនទេតាអីគុយប្រភេទអីទៅគឺគុយអាស៊ូតឯងស៊ីទេគុយអាស៊ូតអីគុយអាស៊ូតមិនទៅដូចមិនដែលលឺអើបើមិនដែលលឺនោះមកតាមតាមកនេះហើយគឺជាគុយអាស៊ូតអីរួចផ្លែគុយមានប្រភេទគុយអាស៊ូតចឹងដែរផ្លែគុយទូទៅនោះគេសម្រាប់ស៊ីក៏ប៉ុន្តែផ្លែគុយនេះគេទុកសម្រាប់ធាក់អូយរឿងណាមកធាក់ខ្ញុំហ្នឹងអានេះគឺអាស៊ុយទៅអើគុយអាស៊ូតគឺគូតអាស៊ុយនឹងហើយតានេះសាំមែនអញ្ចឹងក៏ហៅខ្ញុំមកដែរយើងនាំឯងមកមើលនេះព្រោះអាស៊ុយណាឲ្យតែយប់ឡើងនោះវាតែងតែដើរមកមើលគឺវាចូលមកមួយងើបមួយងើបក្នុងព្រំច្បាំងហើយមិនដឹងវាកើតស្អីអាវាអាស៊ុយហើយឯងលងស្នេហ៍ព្រាច្បាំងទៅដឹងអើយមិនមែនអញ្ចឹងទេតែប្រហែលថ្ងៃនេះខ្ញុំឃើញក្នុងព្រំច្បាំងណាមានផ្លែគុយច្រើនណាស់អាមែនទេអុយនៅឯណាអមិនក៏យើងរកមិនឃើញខ្ញុំនិយាយអត់ទាន់អស់គឺដែលខ្ញុំឃើញគុយច្រើននោះគឺខ្ញុំជាសពទេអាប្រកាច់អញ្ចឹងក៏ខំនិយាយដែរអាអើបានហើយណែបើឯងឃ្លានស៊ីគុយណាទៅរកទិញទៅតាទៅហើយពូមីពូឃ្លានគុយដូចខ្ញុំដែរមែនទេអើមែនហើយតាំងពីដល់ខែគុយមកនោះយើងមិនទាប់អានភ្លួមួយម៉ាត់សោះអញ្ចឹងប្រសើរណាស់តោះយើងទៅរកទិញផ្លែគុយទាំងអស់គ្នាទៅអើអញ្ចឹងតោះពូមីហើយពូទៅរកទិញគុយហ្នឹងពូមានលុយប្រហែលទៅគឺយើងមានតែ1000ហ្នឹងឲ្យចុះឯងអើយជួនគ្នាម្លេះខ្ញុំក៏មាន1000ដែរអាកយអាកយអាពីឡាយកយអាមានបងពីអូនណាចង់ស៊ីពីឡាយកយទេអាពីឡាយកយអាវាចឹកស៊ុយហើយលក់គុយអមិនក៏ទៅជាគុយទៅវិញអស់ពូមីគឺអាចឹកស៊ុយនោះមិនដឹងយ៉ាងម៉េចគាត់ទេខ្ញុំប្រាប់ច្រើនដងហើយថាឲ្យស្រែកប្រពីនេះថាផ្លែគុយផ្លែគុយគាត់នោះនៅតែជាផ្លែគុយផ្លែគុយរហូតត្មងអាកាម៉ាអាចង់និយាយអញ្ចឹងដែរអាកាប៉ឹងតែអង្គដាក់កាម៉ាវាមិនស៊ីដាប់បញ្ជាសោះអាវានៅតែកយកយអញ្ចឹងទៅអូចុះអាចឹកលឹមឯងនោះមិនបានសរសេរអក្សរឲ្យគាត់ប្រកបពីអត់ខ្ញុំសរសេរដាក់បាតដៃរបស់គាត់ហើយតើក៏ប៉ុន្តែមិនដឹងយ៉ាងម៉េចក៏នៅតែអញ្ចឹងអើយអាចឹកស៊ុយនេះពេលដែលស្រែកមិនក៏មិនព្រមលាបាតដៃមើលទៅអាកាម៉ាលាមើលលាហុកអាតែវានៅតែកយអញ្ចឹងឯងអានេះមើលទៅនេះអាអមិនក៏ទៅជាកយទៅវិញអើយខ្ញុំសរសេរគុយច្បាស់ណាស់អើយបាត់សអូតណាទៅអាសិលាអូអាដោយសារវាហក់ពេកអាក៏ឆ្លុះតាមទៅលើអស់បាត់ទៅហើយអូអញ្ចឹងសោះបានជាអាចឹកស៊ុយអានខុងអាចឹកលីមឯងនោះគ្រាន់តែដាក់សអូឲ្យគាត់ថែមមួយទៀតទៅគាត់ស្រែកត្រូវវិញហើយអូចុះផ្លែគុយនេះអាចឹកដូចយ៉ាងម៉េចដែរអាពីឡាយគុយក្រាមនេះពិសេសជាងគេអា1គីឡូអា100000អាថែមទាំងគីឡិតអាអូយអាចឹកថែមទាំងស្អីគេអូគឺគុយក្រាមនេះលក់1គីឡូ100000ថែមទាំងស្លឹកផងអើយអាចឹកនេះអមិនក៏លក់ថ្លៃម្លេះអូចុះបើអត់យកស្លឹកថ្លៃប្រហែលទៅអាបើអត់យកគីឡិតអាក្រាមលក់អាតែ40000ប៉ុណ្ណោះបង្ការថាមកកាលុយមួយអើយអាចឹកនេះអមិននិយាយអាក្រក់ស្ដាប់ម្លេះអូគឺគាត់ចង់ថាបើមិនយកស្លឹកណាគឺលក់តែ40000ទេថែមទាំងចំហុយមួយទៀតផងអូយពួកខ្ញុំចង់ស៊ីគុយមិនមែនចង់ស៊ីចំហុយទេក៏ប៉ុន្តែ40000អញ្ចឹងអញ្ចឹងចុះបន្តិចបានទេហើយពមីឲ្យខ្ញុំប្រហែលទៅអឺ2000បានហើយខោបែអា2000អាទិញគីឡូមងស៊ីមិនបានផងមែនហើយពមីលុយ2000នោះទោះចង់ទិញកកមន់ក៏ស៊ីមិនបានផងអូចុះបើពួកខ្ញុំមានតែ2000អញ្ចឹងឯងណាយកយល់អ្នកភូមិជាមួយគ្នាតិចទៅអើយអារឿងអ្នកភូមិនោះគឺយកយល់ទៅហើយក៏ប៉ុន្តែលុយណាវាមិនចេះយកយល់យើងទេខ្ញុំខំលក់ស្លាត់រាប់ឆ្នាំទម្រាំបានដើមទុនមកទិញគុយមកលក់មិនមែនបានមកតទេតទេទេណាអញ្ចឹងអញ្ចឹងឲ្យជឿសិនមកចាប់10ឆ្នាំទៀតចាំខ្ញុំសងអីមិនកើតទេបើគ្មានលុយណាទៅរកសិនមកតោះអញ្ចឹងស៊ុយយើងទៅមុខទៀតអាស៊ុយអីឃើញដូចអញអត់ណាអើយឃើញតាពូគឺ គឺផ្លែគុយជ្រុះមួយក៏ប៉ុន្តែអញឃើញមុនវយអត់ទេខ្ញុំជាអ្នកឃើញមុនហេអាសុយជប់សិនអើយពីបោះហើយគុយទៅលើប្រកូននោះទៅហើយអីទ្វារជាប់កលឺទៀតវៃហើយមានអ្នកណានៅក្នុងនឹងអត់អងគូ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 អីសំលេងគូគូអញ្ចឹងសង្ស័យតែឆ្កែទេដឹងអីអានេះវៃឆ្កែអាណាវាស្រែកគូគូអញ្ចឹងហ៎ណែហើយអ្នកណានៅក្នុងនោះចាប់ប្រាប់ភ្លាមមកជីងចក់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 អូពូមីគឺសត្វជីងចក់អន្តើជីងចក់ក្បាលឯងស្អីអាអើយអីពូធ្វើអីហ្នឹងពូនោះខ្ញុំថាអាចក់អាចក់មែនហាអុយផ្លែគុយយើងត្រាបាត់ហើយនោះពូផ្លែគុយរត់ទៅនោះហើយអាឆាប់តាមភ្លាមអើយមីបោះឲ្យពូឡើងមកដល់កិនគុយយើងខ្ទេចឥឡូវហើយហើយកុំភ័យអាសុយឲ្យចាំមើលយើងទៅហេអមិនក៏នៅសុកសុកបែកកង់អញ្ចឹងអាអ្នកពីរនេះហើយឯងគប់ស្អីមិញអូគឺពូមីគាត់គប់ដៃគោលហ្នឹងណាអីអាប្រកាច់ហើយឯងនិយាយទៅអីអីហើយបើវាមិននិយាយឯងមិនដឹងទៅអាណែឯងនេះទំនេរណាស់ហ៎បានជាយកដៃគោលមកគប់កង់ឡានយើងអញ្ចឹងអឺខ្ញុំមិនចង់ទេពូក៏ប៉ុន្តែបើមិនធ្វើអញ្ចឹងទេឡានពូនោះប្រកាសជាកិនផ្លែគុយរបស់ខ្ញុំបែកខ្ទេចហើយផ្លែគុយនេះមែនទេនឹងហើយពូវានេះនាំមកឡានរបស់អញបែកកង់អស់អញគប់ឲ្យចោលមកដល់ហីពូជឿនមិនគប់ផ្លែគុយខ្ញុំចោលចឹងអាចក់អាចក់អាចក់ឆាប់ជាក់គុយអញជិះពីមកអាចក់គុយរបស់អញទេអើយហួសពេលហើយពូខ្ញុំលេបចូលពោះបាត់ហើយអាអាចក់មិនក៏ឯងចិត្តដាច់លេបវាអញ្ចឹងអើយអញពីនេះអាសុយនោះចែកគ្នាមិនទាន់ដាច់ផងឯងស៊ីអស់បាត់អាខ្ញុំគ្មានចេតនាទេពូគឺវាហោមកជោគមកខ្ញុំខ្លួនឯងតើអើយអាសុយអើយយើងអត់ស៊ីដែរឡាផ្លែគុយអើយផ្លែគុយផ្លែគុយអើយផ្លែគុយផ្លែគុយធូធូថ្លៃបងប្អូននោះបើត្រូវការចាំបន្តិចឲ្យលឿនមកប្រយ័ត្នគេទិញអស់ឥឡូវហើយផ្លែគុយអើយផ្លែគុយអីអាចក់លក់ផ្លែគុយតើទោះគ្មានលុយទិញក៏ទៅប្រឡងវាភ្លក់ដែរអេអាចក់ឯងឥឡូវលក់ផ្លែគុយផងហ៎មើលយើងសុំភ្លក់មួយមើលអីមានរសជាតិសូកូឡាហ្មងហ៎អើចុះឯងលក់1គីឡូប្រហែលទៅអូខ្ញុំលក់1គីឡូទៅ2000ប៉ុណ្ណោះអីអើផ្លែគុយមកពីខាងណាមិនក៏លក់ថោកម៉េះគុយនេះគឺខ្ញុំដាំដោយខ្លួនឯងទេទើបលក់ថោកចឹងនោះឯងក៏មកបោកអញពីគ្មានពីណាដាំគុយដោះទេខ្ញុំនិយាយមែនតើពូពូចាំទេកាលពីខែមុននេះខ្ញុំស៊ីផ្លែគុយមួយផ្លែរបស់ពូនោះដល់លេបទាំងគ្រាប់ផងក្រោយមកនោះខ្ញុំទៅជួសក្រោយផ្ទះក៏ស្រាប់តែដោះចេញដើមគុយតែម្ដងទៅអញ្ចឹងបានន័យថាគុយនេះដោះចេញពីលមួករបស់ឯងមែនទេមែនហើយពូអអើយងាប់អញអើយអឺអេពូជប់សិនឲ្យលើខ្ញុំសិនពូអាចក់ហើយពូមីកាត់អីហ្នឹងអើយមិនដឹងយ៉ាងម៉េចគាត់ទេគាត់ស៊ីគុយខ្ញុំហើយក៏ទៅចេញអញ្ចឹងទៅពូមីនេះអញ្ចឹងសោះក៏អួតតែចង់ស៊ីផ្លែគុយដែរចុះល្បីថាឯងនេះលក់គុយធូរថ្លៃណាស់មែនទេមែនហើយពូពូចង់ទិញទេអើយលក់ថោកពេកអញ្ចឹងយើងមិនទាន់ហ៊ានទិញទេយើងទៅមើលពូមីតិចសិនពូមីយើងគិតធ្វើចោលលុយរបស់គេអញ្ចឹងហ៎អ្នកស៊ុយយើងមិនមែនមកលួចគេទេគឺយើងមកយកអ្វីដែលជារបស់យើងទៅតើចុះវាជារបស់យើងពីកាលទៅផ្លែគុយដែលវាបានមកទាំងអស់នោះគឺដោយសារតែគ្រាប់វាស៊ីរបស់យើងកាលពីថ្ងៃមុនអញ្ចឹងគុយទាំងនោះវាជារបស់យើងច្បាស់ណាស់តោះឆាប់ធ្វើតាមផែនការអើនេះហើយដែលមានឈ្មោះថាអាចក់នោះគឺពិតជាវានេះហើយលោកក្បាលសេះអញ្ចឹងនោះដល់ពេលដែលយើងត្រូវយកវាទៅហើយហើយហេតុអីបានជាត្រូវយកវាទៅព្រោះវានេះពូកែបោកប្រាស់គេណាស់យើងនោះលែងទុកវានៅបោកប្រាស់គេទៀតហើយតោះយើងអើយជួយផងជួយផងអើយជួយផងកុំយកខ្ញុំទៅអីជួយផងជួយផងហាអាសុយចាប់ប្រមូលផ្លែគុយទៅហាតែប៉ុណ្ណេះស៊ីមួយអាទិត្យក៏មិនអស់ផងអេពួកឯងចង់ធ្វើអីហ្នឹងអាខ្មោចខ្មោចមែនតើខ្មោចមែនតើអូយឆាប់រត់អាសុយឆាប់រត់ហាហាពូពីរអ្នកនេះចង់មកបោកខ្ញុំផងហ៎ទៅមិនរួចទេហាហាហាអូយផ្លែគុយខ្ញុំបាត់តាណាអស់ហើយពូមីពូមីអើយពូមីរួចហើយនៅអើយឲ្យខ្ញុំចូលម្ដងមកពូពូមីពូមីអើយកុំទាន់អាចចាំសិនណាអើយអើអេអើយអាពីរនេះកើតស្អីដាំងអើយតាអើយតាអើយខ្ញុំដូចមិនដឹងយ៉ាងម៉េចទេ ក្រោយតែពីស៊ីផ្លែគុយអាចក់ហើយស្រាប់តែកើតរៀកអើយចង់ប្រកាច់ទៅហើយហើយឯងទៅស៊ីរបស់អាចក់នោះតែណាមកដឹងថាវានោះប្រកែបោកអើយបោកអីទៅតាគឺពួកគាត់ទេដែលជាអ្នកប្រឆោតខ្ញុំហើយលួចគុយខ្ញុំទៅអស់អើយអាចក់ឯងយកគុយមកពីណាបានជាយើងស៊ីទៅរៀកខ្លាំងម្ល៉េះគុយនេះខ្ញុំមិនដឹងប្រភពទេខ្ញុំឃើញគេលក់ថោកថោកក៏ទិញយកមកលក់បន្តទៅតែឯងនេះប្រកាសជាទិញចំរបស់คล้ายៗហើយការទិញរបស់ថោកថោកគ្មានប្រភពច្បាស់លាស់ហើយយកមកលក់ឲ្យគេឯងនោះវានាំផលអាក្រក់ច្រើនណាស់ឯងដឹងទេអឺខ្ញុំខ្ញុំដឹងតើតាតែបើអ្នកទិញគេរកតែរបស់ថោកថោកអញ្ចឹងដែរហ្នឹងអើអ្នកទិញនោះក៏អញ្ចឹងដែរអាចឹកស៊ុយនិងអាចឹកលឹមគ្នាខំយករបស់ល្អមកលក់គាត់ដល់តម្លៃថ្លៃបន្តិចមិននាំគ្នាទិញបែរជានាំគ្នាមកទិញរបស់ថោកថោកគ្មានគុណភាពរបស់អាចក់ចិត្តទៅវិញអើយខ្ញុំគ្មានបានទិញទេតាខ្ញុំលួចវាតើអេអាលួចហ្នឹងវាកាន់តែខុសទៅទៀតហើយអាតែតាចង់ប្រាប់អាចក់នេះកុំគ្រាន់តែចង់ចំណេញតែខ្លួនឯងបែរជាមិនគិតពីសុខភាពរបស់អ្នកដទៃនោះមិនមែនតែអ្នកដទៃទេតាហើយសូម្បីតែឪខ្ញុំនោះកំពុងតែដេកពេទ្យដោយសារតែផ្លែគុយរបស់ខ្ញុំដែរដល់ឃើញទេហើយឯងនៅចង់យកមកលក់ទៀតទេអត់នៅនៅចង់តាតាអីអាប្រកាច់នេះវៃអើយគឺខ្ញុំចង់យករបស់ល្អល្អមកលក់វិញហ្នឹងណាលែងយករបស់ខ្លាំងៗមកលក់ទៀតហើយអើធ្វើអញ្ចឹងហើយបើវាត្រឹមត្រូវ។